បង បាទអូន គឺថាបងស្រូបតាមម៉ូតដដែលដែរមានអីប្លែកអត់បង អូភ្ញៀវថាស្រាប់ម៉ូតដាដាណា ចា បាទឥឡូវពុកម៉ែបងប្អូនបាទឥឡូវនេះម៉ូតថ្មីបាទចេញមកស្អាតណាពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនចង់បានប្រភេទប្រាក់អ៊ីតាលី 18K បាទដាំពេជ្របណ្ដោះ CVD អីក៏យើងមានដែរនេះអូនអូនដាក់ប្រចាំងមានបើកមានបើកភ្លើងដែរអូនអូនឯងថតដល់បើកភ្លើង អត់ទេច្បាស់តើច្បាស់ទេ ច្បាស់ហ៎ ចា នេះស្អាតទេពុកម៉ែបងប្អូនបាទថ្មីប្លែកបាទស្រុកខ្មែរមានតែមួយឯងបងប្រុសកំងលើកនេះអស់តោះហ្មងបាទស្អាតទេអូនបាទអញ្ចឹងម៉ូតដែលពុកម៉ែបងប្អូនមានរបស់ឲ្យម៉ូតជុំកន្លងនេះណាបើក្រៅពីពីប្អូនពិបាកពិបាករកជាងធ្វើបន្តិចព្រោះពិបាកណាកលុកកលាក់មានម្រះមានអីអញ្ចឹងมันมันมันស្រួលទេបាទម៉ូតមួយមួយហើយនេះអូននេះថ្មនេះប្រភេទថ្មសលៀងរបស់បងប្រុសស្អាត បង ស្អាត ចុះកលៈនេះធ្វើទៅអី ណែអានេះអានេះកន្លែងហ្នឹងកន្លែងគាត់នេះចង់ដោះដោះចេញចានេះពុកម៉ែបង ដោះ ប្អូនបាទ ចេញដោះចូលបាន បាទអញ្ចឹងពុកម៉ែបងប្អូនចង់ដោះចេញដោះចូលក៏បានដែរឃើញអត់ហ្នឹងបាទនេះយើងដោះចេញដោះចូលមកឃើញអត់បាទអញ្ចឹងពុកម៉ែបងប្អូនចង់ដោះចេញដោះចូលរកជាងដែលមានឯកទេសច្បាស់លាស់បាទឆ្លាក់ព្រឹកយកល្ងាចស្រោបព្រឹកយកល្ងាចអីពុកម៉ែបងប្អូនអញ្ជើញមកបាទអូនមើលមកស្អាតទេស្អាតណាស់ពុកម៉ែបងប្អូនណាបាទម៉ូតនេះបងប្រុសមកយកថ្ងៃហ្នឹងហើយបាទដាក់ពេជ្របណ្ដោះ CVD ស្អាតមែនតើពុកម៉ែបងប្អូនហើយចាំបាច់ទៅប្រើពេជ្រអឺអឺសុតណាពេជ្រសុតធម្មជាតិអីបាទអានេះសុតដូចគ្នាគ្រាន់ថាមួយមួយបណ្ដោះមួយចេញពីធម្មជាតិមួយអឺ ចេញពី យើង ឡាបូ បាទចេញពីឡាបូបាទដូចកូនមនុស្សយើងអញ្ចឹងណាពុកម៉ែបងប្អូនមួយកូននៅក្នុងពោះមួយកូនចិញ្ចឹមក្នុងកៅអញ្ចឹងណាចឹងអានេះពេជ្រចិញ្ចឹមបាទបណ្ដោះឲ្យវាចិញ្ចឹមតែទឹក color ស្អាតណាស់បាទពួកគាត់ធ្លាប់ធ្វើអឺពេជ្រធម្មជាតិអស់ច្រើនណាស់អស់ច្រើនម៉ឺនដុល្លារតែបើធ្វើអានេះអស់ធូរណាបាទអរគុណបងបងដែលគាត់ចង់លេងម៉ូតខ្មែរក្បាច់ខ្មែរអីកុំភ្លេចជាងចម្លាក់ប្រម៉ែនេះគឺមានទីតាំងតែមួយគត់គឺនៅខាងកើតសាលាសវណ្ណភូមិលូទឹកស្អុយបឹងតបែកកែងផ្លូវ95ផ្ទះលេខ 3A 3B លើសកែងសាលាសវណ្ណភូមិលូទឹកស្អុយបឹងតបែកហ៎បងបងបាទអញ្ចឹងបងបងចង់ចង់ជួបខ្ញុំផ្ទាល់បានគឺយើងមានលេខ Telegram 099 86 77 78បាទខ្ញុំមកជាងចម្លាក់ប្រម៉ែនេះក៏សូមអរគុណសូមជម្រាបលាបាទ។